បាទសូមលំអរកាយបាទគោរពនឹងជំរាបសួរបាទទៅកាន់ពុកម៉ែបងប្អូនបាទទាំងអស់គ្នាបាទជាពិសេសពុកម៉ែបងប្អូនបាទដែលនិយមតាមដាននិងចូលចិត្តផ្សងសំណាងបាទជាមួយនឹងឆ្នោតយួនជារៀងរាល់ថ្ងៃបាទបាទសូមស្វាគមន៍មកកាន់ Channel បាទពិធីឆ្នោតរបស់ admin សាជាថ្មីម្ដងទៀតបាទបាទថ្ងៃនេះគឺត្រូវនៅថ្ងៃទី25បាទខែកក្កដាឆ្នាំ2026ណោះបាទថ្ងៃនេះក៏ admin ក៏មានលេខតម្រុយមកចែកជូនពុកម៉ែបងប្អូនបាទដើម្បីយកធ្វើការផ្សងសំណាងបាទហើយលៀបជ័យទាំងអស់គ្នាផងដែរបាទអញ្ចឹងមុននឹង admin បាទធ្វើការបង្ហាញនៅលេខតម្រុយសម្រាប់ថ្ងៃនេះបាទ admin ក៏សូមចាត់ពុកម៉ែបងប្អូនបាទទាំងអស់គ្នាបាទបាទជួយចុច Subscribe បាទនៅ Channel YouTube របស់ admin ម្នាក់មួយបាទព្រមទាំងចុចសញ្ញាកណ្ដឹងបាទចុច Like បាទនិង Comment ពីរហេងហេងបាទឬក៏168ណោះបាទដើម្បីទទួលបានណោះលាភជ័យបាទសំណាងទាំងអស់គ្នាណោះពុកម៉ែបងប្អូនបាទតោះបើសិនជាពុកម៉ែបងប្អូនបាទបានធ្វើការចុចឲ្យ admin រួចហើយយើងទៅមើលលេខសំណាងរបស់យើងថ្ងៃនេះទាំងអស់គ្នាបាទបាទថ្ងៃនេះចំពោះលេខត្រេង2ខ្ទង់បាទសម្រាប់ប៉ុស្តិ៍ A ប៉ុស្តិ៍ B ប៉ុស្តិ៍ C និងប៉ុស្តិ៍ D បាទដែល admin បានរៀបចំបាទទុកចែកជូនពុកម៉ែបងប្អូនបាទមានចំនួនបាទ4ខ្ទង់បាទដែលខ្ទង់ទី1គឺ admin ឲ្យពុកម៉ែបងប្អូនបាទគឺលេខបាទ26បាទនិងខ្ទង់ទី2បាទគឺលេខ27បាទហើយខ្ទង់ទី3បាទគឺលេខ75បាទនិងខ្ទង់ទី4បាទគឺលេខ84ណា84នេះសម្រាប់ពុកម៉ែបងប្អូននៅទៅលេងត្រេងការពារគឺត្រូវតែម្ដងបាទអញ្ចឹងចំពោះបាទពុកម៉ែបងប្អូនបាទដែលជួយលេងបុកប៉ុស្បាទឬក៏យើងហៅថាលេងគុណអញ្ចឹង admin មានបាទពីរខ្ទង់ចែកជូនពុកម៉ែបងប្អូនបាទដែលខ្ទង់ទី1បាទគឺ300បាទ40គុណបាទនិងខ្ទង់ទី2បាទគឺ900បាទ56គុណបាទអញ្ចឹងពុកម៉ែបងប្អូនបាទលេខគុណក៏ល្អដែរណាបាទចំពោះពុកម៉ែបងប្អូនដែលចូលចិត្តលេងអូខ្ទង់អញ្ចឹង admin បាទសូមឲ្យពុកម៉ែបងប្អូនមួយចំនួន2ខ្ទង់ដូចគ្នាបាទនៅខ្ទង់ទី1គឺសូមអូជាមួយនឹងខ្ទង់បាទ20បាទនៅខ្ទង់ទី2សូមពុកម៉ែបងប្អូនធ្វើការអូជាមួយនឹងខ្ទង់បាទ80ណោះបាទបាទពុកម៉ែបងប្អូនលេងបាទអូខ្ទង់គឺធានាសុវត្ថិភាពបាទភាគរយបាទនៃការត្រូវនឹងគឺវាខ្ពស់ណោះអូខ្ទង់បាទបាទជាចុងក្រោយបាទតម្រុយរបស់ admin ក៏បានឈានមកដល់ទីបញ្ចប់ផងដែរបាទ admin ក៏សូមអរគុណច្រើនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលតែងតែទស្សនាបាទវីដេអូរបស់ admin admin ក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាបាទឲ្យផ្សងសំណាងបាទលេខតូចក៏ត្រូវលេខធំក៏ត្រូវបាទសូមឲ្យពុកម៉ែបងប្អូនបាទចូលហេងទាំងអស់គ្នាបាទជាមួយនឹងតម្រុយ admin ផងដែរបាទសូមជម្រាបលាបាទនឹងជួបគ្នានៅថ្ងៃស្អែកបាទជាបន្តទៀតបាទជាមួយនឹង admin ដដែលបាទ bye bye.